កប្រកួតឬក៏ខាងអូឡ িম্প ិកក៏ប្រែថាច្បាប់ល្បែងណាអញ្ចឹងយើងត្រូវយល់អំពីច្បាប់ល្បែងឲ្យបានច្បាស់មុននឹងធ្វើការប្រកួតសម្រាប់ខ្ញុំក្រៅពីគុណខ្មែរប្រសិនបើមានសៃវៀនផ្សេងគាត់គួរតែពង្រឹងទៅលើ kickboxing មួយគូមួយគូសកលមួយគូមួយគូអានេះសម្រាប់សហព័ន្ធគាត់កំណត់ឲ្យទេអ្នកឧបត្ថម្ភក៏គាត់ឧបត្ថម្ភតាមនឹងក៏គាត់ត្រូវការកីឡាករល្បីដូចគ្នាប៉ុន្តែគឺតម្រូវគេហៅតម្រូវការចាត់វិធានការបាទខុសគ្នាបាទបើមិនចឹងទេច្បាស់ជាដើម្បីអ្នកឧបត្ថម្ភគឺយើងយកតែល្អមកទេបាទអ្វីដែលសំខាន់នឹងគឺ regulations បាទគឺលក្ខខណ្ឌតិកាឬក៏បទបញ្ជានៃការប្រកួតបទបញ្ជានៃការប្រកួតនេះសំខាន់ណាស់ដោយគុណខ្មែរយើងអញ្ចឹងវាយនៅខ្មែរមានកលែងដែលខ្មែរបិទមានកលែងដែលខ្មែរបើកហើយដល់វាយនៅថៃកលែងដែលថៃបើកខ្មែរបិទអញ្ចឹងខុសគ្នាដូច្នេះមុននឹងទីវាយនៅទីណាមួយគឺយើងត្រូវសិក្សាពី regulation ហ្នឹងបទបញ្ជានៃការប្រកួតឲ្យបានច្បាស់បាទត្រឹមត្រូវកុំឲ្យខុសកុំឲ្យអញ្ញាកណ្ដាលបើមានបើយើងអត់ដឹងទេទៅវាយវាយគេចង់ងប់ចង្អោះអត់បានបន្ទុកចុះបើអត់ដឹងថាវាយកន្លែងណាបានបន្ទុកផងអង្ចេះទៅវាយវាយធ្វើម៉េចឲ្យគេត្រឡប់បាទហើយវាយទៅវាយចូលគេចាត់ទៀតបាទបាទទស្សនកិច្ចប្រកួតគូអឺមិត្តភាពអន្តរជាតិបាទគូទី2នៅក្នុងសប្តាហ៍នេះសុកសវណ្ណនេះគឺជាម្ចាស់ខ្សែក្បាត់ប្រាក់របស់ ISI អឺគាត់ក៏ចុងក្រោយប្រកួតចុងក្រោយរបស់គាត់នៅលើសវៀន PNN គាត់ចាញ់កីឡាករឡៅចត្រាតែចាំមើលប៉ះជាមួយនឹងកីឡាករខុំប៊ីឈិតមើលខុំប៊ីឈិតគាត់អាចហូបបានទេឬក៏យើងកពោះកពោះរៀងរើប្រហែលគ្នាយើងថាយើងខ្ពស់ជាងបន្តិចប្រហែលជា2សង់ទីម៉ែត្រតែរមៀលក្រូចតើចាតែស្ដាំមួយជើងនេះល្អខុំប៊ីឈិតគីឡូ60ស្មើគ្នារៀងដូចគ្នារៀងស្ដើងដូចគ្នាស្ដើងមិនតែសើស្ដើងមានសាច់ទុំមួយមួយសិនស្ទាបសុងបច្ចេកទេសហាក់ឆ្វេងសុកសវិនស្ដាំមួយកុំបិជិតតាត់ឆ្វេងមកជើងបាច់ទឹកខ្ចាយសុកសវិនសវិនក៏បាយបានល្អហើយក៏សរសើរដល់លោកសនអេលីតលោកសនអេលីតគាត់ជាអ្នកអភិរក្សនិងអភិវឌ្ឍគុណខ្មែរមរូគាត់តែងតែផ្សារភ្ជាប់ឬថាត្រៀមបាល់សវិនហើយក៏គ្រប់ត្រួតណាលោកអេលីតណាបាទតាត់ឆ្វេងតែបើខ្វះវិធីក៏ហៅគុណជីវ័នទៅជួយក្នុងនៃអីនេះដើម្បីពង្រឹងបានស្ដាំមកជើងលោកមហាក៏បានដូចគ្នាយើងរទេសគ្នាដើម្បីគុណខ្មែរណាបាទតត់ឆ្វេងមកជើងអូយសុកសមិនតត់ឬតែប្រាច់ថ្មងបាទអស់ទោះតែគុំចិត្តជួងហោះវ៉ាវលោកអិនកាមរិនដាក់វាយអ្នកឆ្វេងមួយជើងដើរចូលទៅទៀតអ្នកឆ្វេងមួយជើងទៀតតត់ឆ្វេងអូយកាច់ចង្កលំបើកហើយចូលឡើងត្រេតឡើងត្រេតចំហោទប់លែងចង់បានមិញមិញលោកឆ្វេងមកម្ដាយវិញជើងរន្ទះជើងឆ្វេងអត់ស្រមោលធ្វើទៅមិញមិញលះមែនអ្នកឆ្វេងមួយជើងទៀតបាត់ខំតត់ឆ្វេងខាងក្រោមខៅស្ដាំអត់ត្រូវណាកែងក៏បាត់ខំជាប់ដើរចូលទៅទៀតធាក់ឆ្វេងច្រឡស្ដាំដើរច្រឡដើរចូលទៅទៀតដើរចូលមួយមួយតត់ឆ្វេងអូយជើងឆ្វេងនេះមកជើងមកជើងលាន់តត់ស្ដាំមួយបាត់ខំសុកសវិនដើរចូលទៅមួយមួយធាក់ស្ដាំមួយជើងមិនឲ្យចូលចេះតែចូលខុំជីតធាក់មួយជើងធាក់ទុលតប់ស្ដាំមួយជើងទៀតអឺសូមអធិស្ឋានណាលោកខ្ញុំគ្មានបំឡងអីនេះទៅប៉ះពាល់បងតូចរបស់លោកទេចាំមួយទឹកទី1សូមគុណនេះថ្មីដល់ផលិតផលសង្កសីអាយអាស័យផាមបងប្អូនអាចរកជាបានផលិតផលសង្កសីអាយអាស័យផាមមានចែកចាយនៅទូទាំងប្រទេសមានការធានាជូន10ឆ្នាំពីក្រុមហ៊ុន ISI Steel បាទទឹកទី2រវាងសុកសវណ្ណមកកក្រហមហើយនឹងគុំភិជិតបង្គោលខៀវកន្លងមកពីប្រទេសថៃគាត់ដាំមួយជើងដាំគុំដល់ថយបន្តិចសុវណ្ណទៅចូលតិចឆក់ស្ដាំម្ដាយស្រាលអត់បញ្ហាសម្រាប់សវណ្ណចំកោងក្នុងចូលតត់ឆ្វេងមួយជើងគុំភិជិតថយផុតព្រោះដៃតិចចាក់ស្ដាំមួយជើង
បញ្ជិតពោះដៃតិចតិចគាត់ក្រោមមកជើងសុវណ្ណយកស្មងរងប្រាក់ឆ្វេងពីជើងឆក់ស្ដាំប្រុងវាយឆ្វេងតែគុំបញ្ជិតថយផុតគាត់ឆ្វេងមកជើងថយផុតទៀតប៉ែក្នុងស្ដាំមួយដៃបើគុំបញ្ជិតក៏សុំបញ្ជិតស្រ័យតែលបងសុំទោសដាក់ខតធូនពីតាមដៃ sorry ប្រាក់ឆ្វេងទាត់ស្ដាំប្រាក់កាត់ដាំងគុំសុកសវិនក៏មិនវាយតម្លាក់ដៃទៅវិញប្រាក់កាត់ឆ្វេងមកជើងចង្គង់ហោះស្ដាំមួយណាចន្ទុលរាមាឬក៏ហនុមានទម្លុះភ្នំក្បាច់នេះមាញ់មិញគាត់ប្រងវាយថែមដៃទល់ដៃអូចូលមួយដៃមាញ់មិញដើរចូលជាបន្តទៀតសវិនសវិនចូលខ្ញុំបញ្ជាតាត់ស្ដាំឲ្យដកថយសវិនដាច់ចូលត្រូវស្ដាំមកជើងទៀតមកខ្ញុំជិតធាក់កាត់ស្ដាំមកជើងសងឆ្វេងចាក់ជង្គង់ឆ្វេងចាប់អោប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 លោកអិនខេមរិនសម្រេចញែកអ្នកទាំងពីរសវិនចូលតិចតិចគាត់ក្រោមវាយដងខ្លួនសងគោះដៃគ្នាទៅវិញទៅមកវាយស្ដាំថែមឆ្វេងពីឃុំពីឈីតគាត់ស្ដាំមកជើងទៀតសវិនអត់សូវចាញ់ញឹងសវិនឆ្វេងមកដៃគាត់ឆ្វេងមកជើងសងឃុំពីឈីតដៃទល់ដៃស្ដាំដៃវាយដងខ្លួនសវិនសវិនដឹងតាដើរចូលទៅគេវាយគាត់ឆ្វេងមកជើងគាត់ឆ្វេងមួយទៀតតែតម្លាក់ទៅវិញចាប់ដកថយបន្តិចមួយគាត់មួយវាយគាត់ស្ដាំវាយឆ្វេងសុកសវិនសោកដៃបានត្រឹមតែមកសោកសវិនចូលស្ដាំពីដៃទូចូលជង្គង់ឆ្វេងគុំបញ្ជាថយផុតបើយើងបានត្រឹមតែចូលបើវាយគេអត់ត្រូវអត់បានបន្ទុកទេណាហើយអ្នកថយគេថយមិនឯងគេថយវាយគេបានបន្ទុកណាកុំឲ្យតែថាគេថយរត់ផែកណងព្រះអាយុយករួចខ្លួនហ្នឹងបានអញ្ញាកដាលចាប់ពលានបើក្បាច់វាយថយហ្នឹង Floyd Mayweather ក៏វាយដែរគេវាយផែកចូលបន្ទុកណាបាទបាទហើយលីបថៅហ៎ហើយលីបថៅហើយដាក់ខ្វែវមួយទៀតហ៎ដៃទល់ដៃទៀតហើយគាត់ឆ្វេងមកជើងសុកសវិនគាត់ឆ្វេងមកជើងទៀតលាន់សោខ្លាំងមែនទែនដងស្ដាំមកដៃទៅសវិនគេចផុតគាត់ស្ដាំមកជើងសវិនដេញចូលប្រាក់ឆ្វេងមកជើងផ្ងាមកក្រៅបន្តិចគុំបិជិតហើយបន្តិចទៀតទី2ត្រូវបានបញ្ចប់បលុលសៃកញ្ញានិងទូរទស្សនិកជនជាគ្រូនិងជាទីមេត្រីខ្ញុំបាទក៏សូមអរគុណដល់ផលិតផលសង្ស័យ ISI Farm ផលិតតាមបច្ចេកវិទ្យាទំនើបរបស់ជប៉ុននិងអូស្ត្រាលីទី2ទឹកទី3បទធានតាមសង្ដាអន្តរជាតិស្របបលុយមីញោម 55% សង្ស័យ 45% មាន5ស្រទាប់ការពារធានា10ឆ្នាំ ISI Farm ជាផលិតផលរបស់ក្រុមហ៊ុន ISI Steelយើងទស្សនាការប្រកួតទឹកទី3បង្គោលក្រុមសុកសវិនបង្គោលគឺឃុំពិឈិតស្ដាំមួយដៃអូយចន្លោះពីទឹកនេះទៅខាង ISI និងឧបត្ថម្ភបន្ថែមឲ្យកីឡាករកម្ពុជាយើងមកផ្ដួលកីឡាករបរទេសឲ្យសន្លប់លើកទឹកចិត្ត40ម៉ឺនរៀលទៀតអរគុណដល់ ISI ដែលជំនិច្ចការតែងតែចូលរួមអភិរក្សសាជាប់លើកទឹកចិត្តដល់គុណខ្មែរយើងសូមឲ្យ ISI រីកចម្រើនហើយរឹងមាំរហូតតទៅអើយអូយទួលស្រឹបណាស់បាទលោកខេមរិនគាត់ក៏ស្រួលកាក់ស្ដាំតតស្ដាំមកជើងកញ្ចឹងក៏អូងក់ហេអត់បញ្ហាចាប់អើងក់អត់បញ្ហាអើចង្គង់ហោះមួយទៀតយ៉ាចង្គង់ឆ្វេងមួយទៀតអោះចោលហើយចង់ដួលខ្លួនឯងតែពីជើងមិនមែនបោះគេសុតទេណាយើងនិយាយច្បាស់គាត់ឆ្វេងសងមកជើងមិនសឹកមិនគាត់ឆ្វេងនេះបានបោះជើងពីជើងដាក់ស្ដាំមួយទៀតអូយតែបញ្ញាចដួលហ្មងហ្នឹងអ្នកហ៊ានស្បែកដាច់អ្នកខ្លាចស្បែកជាស្ដាំមួយទៀតខ្ញុំមិនជិតចូលទេនៅតដៃបានប៉ើប៉ើសុកសឹងដើរចូលគាត់ឆ្វេងមកជើងទៀតវ៉ាវអ្នកស្ដាំមកជើងទៀតកែងឆ្វេងណែកែងចុះសវិនទៅលេងគីកប៊ុកស៊ីងយូតិចភ្លេចកែងទីអី
ឆ្វេងស្ដាំពីដៃសួនសងវិញតែសវណ្ណចំកោខ្លួនដើរចូលស្ដាំមិនដើរចូលពោះទាត់ឆ្វេងមកជើងទាត់ស្ដាំមកជើងសងវិញមួយទៅមួយមកអីចូលទាត់ស្ដាំមកជើងទៀតតែសវណ្ណនៅតែដើរចូលសុមេតាកុំទាត់ចំអដិញអ្នកក្រាញ់ Protector ឬក៏ Cup Protector អើចូលទៅទៀតឆ្វេងមួយដៃចូលកែងឆ្វេងមួយទៀតកែងស្ដាំវ៉ាវជុំគុកកាយាខ្ទាស់ជាប់ញ៉ាក្តីនឹករលឹកដល់បងប្អូនយើង25ខែក្រុងរាជធានីផងហើយញ៉ាជូនដល់បងប្អូនយើងដែលចូលចិត្តសិល្បៈទាំងអស់គាត់ស្ដាំមកជើងទៀតថែមទៀតឃុំពិឈិតហើយស្ដាំមួយគាត់ស្ដាំថែមអីយ៉ាចង់យ៉ាប់ដែរណាគាត់ឆ្វេងតែជើងប៉ើកប៉ើកសទៅវិញកែងស្ដាំទៅទៀតតែដើរចូលទៅទៀតសុខវិញគាត់ឆ្វេងមកជើងដើរឃុំដើរចូលទៅទៀតគាត់ស្ដាំមកទៀតគាត់ឆ្វេងគាត់ស្ដាំសងមកជើងទៅមកជើងមកស្ដាំមួយដងខ្លួនចូលពោះខោស្ដាំមួយអត់ត្រូវដើរចូលទៅទៀតសុកសមិនលើកខោតាមឌីស្នេអើយជួងឆ្វេងមួយវាយឆ្វេងបន្ថែមទៀតដល់កន្លះនាទីចុងក្រោយអេអាកន្លះនាទីទឹកទី3ណាមិនទឹកដាច់ព្រោះគាត់ស្ដាំគាត់បច្ច្រាស់មកវិញធ្វើឲ្យសុកសមិនដាច់ផ្កាធាក់ស្ដាំមកជើងអីចាស់បាច់អីចេះក៏មើលមិនទាន់អើយប៉ះកង់តិចទាត់ឆ្វេងមកជើងអត់ត្រូវចាប់ទឹកបាទទឹកទី4ចូលមកដល់អរគុណជាថ្មីដល់ផលិតផលសង្កសី ISI Palmបងប្អូនទិញផលិតផល ISI Palm មានការធានាជូន10ឆ្នាំពីក្រុមហ៊ុន ISI Steel អាចរកទិញបាននៅតាមដេប៉ូលូដែកដេប៉ូចែកចាយសម្ភារៈសំណង់នៅទូទាំង25ខេត្តក្រុងរាជធានីទូទាំងប្រទេសផលិតផលរបស់ ISI Palm បាទមានអសរខ្មែរ ISI Palm នៅបាទសង្កសីជាសម្គាល់ទឹកទី4រៀងសុកសាវិនបង្គោលក្រហមនិងឃុំពិឈិតបង្គោលខៀវទឹកទី4ចូលមកដល់សាវិនក៏បន្តដេញចូលត្រូវមួយជើងរបស់ឃុំពិឈិតតាត់ឆ្វេងសងវិញតែឃុំពិឈិតថយផុតសាវិនមានព្រៀបកាយសម្បត្តិកំពស់កំពោដៃជើងវែងវែងជាងឃុំពិឈិតអញ្ចឹងបើចេះប្រើព្រៀបនេះមានកលាឈ្នះច្រើនតែនឹងអាស្រ័យលើភាពវៃឆ្លាតតัวខ្លួនរបស់កីឡាករបញ្ចោតតាត់ក្រៅមួយជើងឃុំពិឈិតត្រូវមកជើងមកសវិនទៀតធ្ងន់ធ្ងន់ពីរជើងផ្ទួនបាត់ក្រៅមកជើងដកថយមកខំពីឈិតឃើញរៀងរបស់សវិនហ្នឹងក៏ញញើតដែរតែសំខាន់សវិនចេះប្រើព្រៀបដើម្បីផ្ដួលកីឡាករដែលជាគូបដិបត្តិរបស់ខ្លួននៅចំពោះមុខហ្នឹងដោយវិធីណាសវិនដេញចូលគោះដៃដេញចូលទាត់ឆ្វេងមកជើងខំពីឈិតរងជាប់ស្ដាំហែមឆ្វេងច្រានចេញហើយជាចាប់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 បាទធ្វើឲ្យអត់កើតគៀកពេកបាទដៃជើងវែងដល់គៀកពេកហ្នឹងទៅបបាក់ជាវាយជាតាត់ឆក់ស្ដាំម្ដាយសុកសវិនស្ទុះចាប់កាច់លើកជើងខ្ទាស់កុំបិជិតអត់ហ៊ានប្រហែទេពីព្រោះសុកសវិនខ្ពស់ដៃជើងវែងវែងគៀកអញ្ចឹងពួងចាក់ចកងចូលលើហ្នឹងសវិនដេញចូលលោតលោតតាត់ឆ្វេងអែមឆ្វេងម្ដៃសងស្ដាំមកវិញខំពិឈិតដកថយបន្តិចស្ដាំម្ដៃពីដៃផ្ទួនសុកសវិនយកយកគាត់ឆ្វេងគាត់ស្ដាំសងភ្លាមឆ្វេងមកជើងទៀតងាក់ទៅក្រោយបន្តិចសវិនដេញចូលជាបន្តត្រាក់ឆ្វេងទៀតគាត់ឲ្យញាប់តិចទៀតសវិនបាទមកជើងធ្ងន់ធ្ងន់យ៉ាងគាត់ឲ្យបានញាប់ញាប់ច្រើនជើងនេះរងនឹងរងមែនក៏ប៉ុន្តែតែត្រូវពី3ជើង4 5ជើងផ្ទួនទៅឈឺដៃអាតែសំខាន់យើងអាចតតបានអត់អាស្រ័យលើការវឹកហាត់តែអូត្រូវមកជើងវិញចឹងក៏ប៉ុន្តែស្រាលបាទគុំបិជានេះទៀបជាងក៏ប៉ុន្តែចង្គង់លេងដល់មាត់ដល់សុកសវិនអីនោះគាត់ដល់មកចឹងក៏អូចូលមកចង្គង់នេះទៅលំដំអូនេះបានមួយនឹងពេញសាច់តែម្ដងជាក់ថ្មិញចាញ់ហើយគុំពិឈិតកំពុងតែឈឺខ្លាំងមែនតើមើលទៅមិនអាចទៅទៀតបានទេប្រាក់រង្វាន់40,000 រៀលក៏មកដល់ដៃសុកសាវិនបន្ថែមលើតម្លៃខ្លួនអូទីបំផុតសាវិនធ្វើបានបាច់ពិសេសមួយនេះបាទសូមសំឡេងអបអរសាទរដល់សុកសាវិន
ទស្សនារូបភាពយឺតៗបាទនេះអូយអត់ទាស់ទេបងបាទហើយទទួលបានរង្វាន់400,000រៀលពី ISI ទៀតអស់ទាស់ទេបងសុខសវិនបាទបាទទីបំផុតសុខសវិនធ្វើបានបាទដោយផ្ដួលឃុំពិឈិតឲ្យសន្លប់មិនអាចក្រោកបន្តការប្រកួតទៀតបាននៅក្នុងទឹកទី4អង្គុលក្រហមកម្មករសុខសវិនធ្វើបង្កគៀវដោយបង្កគៀវសន្លប់នៅក្នុងទឹកទី4បាទសូមអញ្ជើញបាទសុខសវិនទទួលរង្វាន់ពីខាង ISI បាទ400,000រៀលពី ISI